chimip su lok madat chan samnat ba ba ma som chimip su lok sutret lok madat ka pi sapada mon jeung ban chichek khnie ampi chomreuh nei ka sase asor khmae jeung lok ban padal che yobol tha ba san che mien piek muoy trou ban sase ban chran yang jeung jeuk tam samnei dael nei knong vachananakrom samdaich song chunat do che piek tha samleng trou ban sase chran yang nei piek lai nih tha so da som lo da sae nang ngo so nang mo jeung lo da sae nang ngo hai nang so da som lo da sae nang ngo hai nei knong vachananakrom samdaich song kreat chunat ne keu sase so da som lo da sae nang ngo hai lok ban mien prasat tha jeung trou jeuk so da som lo da sae nang ngo tha chea samnei tam trai krau pi nih ta ta lok mien avai banthaim tiet te leu chomreuh nei piek nih te ba mien piek chran na nei tam saphoe kruosong oprom yuvachon nang kaila bo jeung meur piek tha damnam ko se do da traom no da traam nih hai kot an tha damnam nei neak khlas ai damnom sao meik to an tha damnam chang piek chumnoch nei chumnoch kot se cho da traom no da trao nung cho pi omnaoy nu se o da traom no da traao yo ແລະអ្នកខ្លះអានថាអំណោយមិនក៏អានទៅអំណោយអញ្ចឹងវិញសំនេរបែបនេះគឺខុសអំពីអ្វីដែលមានចែងនៅក្នុងវិចារណានុក្រមសម្ដេចអង្គរាជជួនណាតដោយសារនៅក្នុងវិចារណានុក្រមរបស់លោកហ្នឹងគឺលោកសេដំណាំលោកសេដដាក់ត្រអំណដាក់ត្រអំចំណុចលោកសេចរដាក់ត្រអំណត្រអូនឹងចរអំណោយលោកសេអដាក់ត្រអំណដាក់ត្រអោនឹងយោដោយគ្មានហេតុផលលោកអត់បានបញ្យល់អំពីហេតុផលប្រាប់យើងទេគឺគឺលោកកំណត់សន្និបាតមកអញ្ចឹងនេះប្រសិនបើយើងប្រកាន់ទៅតាមសភុក្រសួងអប់រំយុវជននិងកីឡាការនិយាយនឹងនោះគឺត្រូវគ្រូខ្លះដែលនិយាយនោះក៏អត់ដឹងថាខុសទីក្មេងនិយាយតាមបានលោកឲ្យខុសប៉ុន្តែដល់មានការផ្សព្វផ្សាយយោតាមវិចារណានុក្រមអីអញ្ចឹងទៅឥឡូវគេអនុញ្ញាតថាយកបានទាំងពីរទេណូក៏បានទេណូក៏បានហើយទៅថ្ងៃមុខយើងនឹងខិតខំប្រឹងប្រែងទាញយ៉ាងម៉េចឲ្យទៅសេនឹងណូវិញដែលដើម្បីឲ្យត្រូវជាមួយនឹងវិចារណានុក្រមសម្ដេចសង្ឃរាជជួនណាទៅពីព្រោះនេះវាគ្រាន់តែជារឿងពាក្យប៉ុណ្ណោះប៉ុន្តែបើយើងទៅរហូតពីព្រំដែននៃការពិនិត្យសង្កេតឬក៏ចេញផុតអំពីសង្គ្រាមបកានៅការគេថាទៀមទាយោណលុបណោឬទៀមទាយោណលុបណោនឹងចេញវិញណោះដែលជាផលវិបាកមួយបានកើតមករອບទសវត្សរ៍ហើយនៅក្នុងអតីតកាលដែលយើងនរគ្នាបានដឹងឮមកហើយហើយការនោះមិនទាន់មានអំណាចអ្វីមួយនៅក្នុងការកំណត់សន្និបាតវែងញែកនោះតែឥឡូវនឹងឱកាសមួយមកដល់ហើយយើងត្រូវទៅធ្វើយ៉ាងម៉េចឲ្យប្រព័ន្ធសំលេងនៅក្នុងភាសាខ្មែរនោះមានសង្គតភាពទៅនឹងការប្រើប្រាស់ផងហើយដោយយើងបានធ្វើការវិភាគស៊ីជម្រៅរោគខេតផលនៅក្នុងលក្ខណៈរបស់ភាសានៅក្នុងអក្សរសាស្ត្រយើងហើយខ្ញុំនឹងជូននូវសេចក្តីវិភាគដូចតទៅនេះជំនួសសួរថាការសរសេរបំនាំឲ្យអានបំណាំនោះត្រូវដែរខ្ញុំថានោះមានតែខុសអីណាពីព្រោះទៅក្នុងភាសាខ្មែរយើងនឹងវាមានគេហៅថាបាតុភូតចម្លែកខុសអំពីភាសានៅក្នុងលោកនោះតែភាសាឥឡូវនៅសពខែ5000ភាសានៅក្នុងលោកហើយគេអត់មានដូចខ្មែរយើងនឹងគឺបាតុភូតនៃទំនៀងសូហើយនិយាយទំនៀងសូនេះគឺចំណុចរសើបខ្លាំងណាស់សពថ្ងៃនេះគឺថាទាំងប្រជាជនអ្នកសិក្សាតាមសាលារហូតដល់ថ្នាក់ដឹកនាំមួយចំនួននឹងមានបញ្ហាចំណុចរសើបខ្លាំងណាស់គឺតែនិយាយទៅក៏កាន់តាមក្រមខាងនេះក្រមខាងនោះអីមិនដែលខ្ញុំមិនចូលក្រមខាងណាទេហើយខ្ញុំមិនខ្លាចនឹងនិយាយដែរទោះបីជាភាសានេះវាមានចំណុចរសើបទៅដល់មនុស្សមានឥទ្ធិពលមួយចំនួនក៏ដោយចុះគេខ្ញុំត្រូវតែបកស្រាយយកទៅតាមគេហៅថាបច្ចេកទេសនៃភាសាយើងច្បាប់ទំនៀមសូហ្នឹងគឺតម្រូវឲ្យយើងស្គាល់អំណោយហ្នឹងទៅអានអំណោយយ៉ាងហ្មងពីព្រោះដហ្នឹងវាអាចទាញណោបានណាហើយចំណុចហ្នឹងវាស្គាល់ចោស្អំណោដាក់ស្អូនចោហ្នឹងក៏វាទាញបានដែរវាទាញបានណាចោហ្នឹងទាញណោមកមកទៅណោបានអញ្ចឹងក៏ប៉ុន្តែយើងត្រូវគិតថាប្រសិនបើឲ្យយកពួកអនេះដូចជាដពួកចពួកអនឹងទៅទាញណូឲ្យទៅជាសូណបានហ្នឹងបើទាញអញ្ចឹងបានលុះត្រាតែយើងមានការអនុញ្ញាតឲ្យទំនាញសូនេះអនុវត្តទៅមានលក្ខណៈជាប្រព័ន្ធពោលគឺយើងឲ្យពួកអទាញពួកអវិញដែរបើសិនជាយើងអនុញ្ញាតណាថាសរសេរបំនាំឲ្យអានបំណាំបានលុះត្រាតែយើងសរសេរគុំណូឲ្យអានគំនូវិញម្ដងទៅពលគឺយើងអនុញ្ញាតឲ្យសេកោដាក់ស្រអំទៅគុំហើយណដាក់ស្រអូនឹងរោទៅនេះបើសិនយើងអានយើងបានអានឹងយើងអនុវត្តទំនៀងចូលជាប្រព័ន្ធហើយនៅពេលនោះយើងសេដំណំយើងអានដំណាំហើយយើងសេគុំណយើងអានគុំនោះប៉ុន្តែខ្ញុំសួរថាតើប្រព័ន្ធសូដែលត្រឹមត្រូវនៅក្នុងការទាញសូបែបខ្មែរហ្នឹងវាអនុញ្ញាតឲ្យបង្កើតចេញទៅជាសំឡេងមួយដែលខុសពីការប្រកបសូបែបខ្មែរ
all good you say no the ano hay bay you say no the ano វិញ ណា តែ យើង គួរ យក បួន ខ្នាត ពំនាញ សូ របស់ យើង មក អនុវត្ត នៅ កន្លែង នេះ ទេ ខ្ញុំ ថា មិន គួរ ទេ ពី ព្រោះ វា នាំ ឲ្យ មាន បញ្ហា បញ្ច្រាស់ គ្នា អំពី គោល ការណ៍ ប្រកប សូ ដែល ខុស អំពី ព្រំដែន 1 របស់ មហា ជន ទូ ទៅ ដែល សិក្សា អំពី ភាសា ខ្មែរ យើង ហើយ ដែល អាច បង្កើត ឲ្យ ទៅ ជា មាន លក្ខណៈ 1 មិន មាន ប្រកបដីភាព នៅ ក្នុង ភាសា ខ្មែរ យើង ទៅ វិញ ហេតុ នេះ ហើយ ទោះបី ខ្ញុំ ជា អ្នក ការ ពារ ពំនាញ សូ ក៏ ដោយ ក៏ ខ្ញុំ មិន អនុញ្ញាត ឲ្យ សរសេរ តាម បែប ពំនាញ សូ នេះ ដែរ ពី ព្រោះ វា អត់ មាន សមភាព ទេ យើង ឲ្យ ទៅ ពួក អ ទាញ អ តែ យើង មិន បាន តម្រូវ ឲ្យ ពួក អ ទាញ អ អញ្ចឹង ខ្ញុំ លើក ជា សំណើ មួយ ថា បើ ច្បាប់ ពំនាញ សូ ដែល អាច អនុវត្ត បាន ប៉ុន្តែ មិន អនុញ្ញាត ឲ្យ អនុវត្ត តែ យើង ឈរ ផ្អែក លើ គោល ការណ៍ ណា ដើម្បី ឲ្យ ដឹង ថា ពាក្យ កម្លាយ ដែល យើង សរសេរ ចេញ មក នេះ ត្រូវ សរសេរ នឹង ណ ឬ ត្រូវ សរសេរ នឹង ណ